ី4នេះគឺព្រះអង្គបានធ្វើបដិវត្តវណ្ណៈគ្មាននរណាធ្វើបដិវត្តវណ្ណៈនៅសង្គមចម្ពូទ្វីបបានទេបច្ចុប្បន្នហៅថាឥណ្ឌាហ្នឹងមានតែប្រពុតតែមួយគត់ដែលអាចធ្វើបដិវត្តវណ្ណៈបានវណ្ណៈព្រាមវណ្ណៈក្សត្រសូត្រវេស្យវណ្ណៈព្រាមបើបានដល់ពួកអ្នកបួសជាគ្រូធំជាអ្នកមានគុណធម៌ខ្ពស់ក្នុងសង្គមកៅតម្លៃខ្ពស់បំផុតសូម្បីតែព្រះមហាក្សត្រក៏គោរពបូជាដែរទី2វណ្ណៈក្សត្រជាវណ្ណៈដឹកនាំទី3គឺវណ្ណៈវេស្យគឺជាវណ្ណៈពាណិជ្ជកម្មពួកពាណិជ្ជករវណ្ណៈសូត្រៈគឺជាវណ្ណៈពួកកម្មករកសិករជាបឋមសូមថ្វាយបង្គំចំពោះប្រជុំ3នៃព្រះត្រៃរតន៍ដោយសេចក្តីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតប្រគេនពរសម្ដេចព្រះមង្គលមនីរាំងសីហ៊ូជនៀតដោយសេចក្តីគោរពរាប់អានប្រគេនពរព្រះធម្មបសនាមនសាយជាព្រះវិក្កមិនពិធារានុធិរៈគ្រប់ព្រះអង្គដោយសេចក្តីរាប់អានចម្រើនពរអ្នកបណ្ឌិតសមណៈជាព្រឹទ្ធបុរសនិងជាជំនួយការរដ្ឋមន្ត្រីក្រសួងធម្មការសាសនាដោយសេចក្តីរាប់អានក្នុងពធចម្រើនពរអស់លោកលោកស្រីឯកឧត្តមលោកជំទាវអស់លោកលោកស្រីញោមញាតិទាំងអស់ជាអង្គសិក្ខាសាលាទាំងមូលជាទីមេត្រីនិងដោយថ្ងៃនេះខ្ញុំកណ្ដាត្មាភាពមិនបានធ្វើស្លាយទេប៉ុន្តែមានក្រុមសាបានចែកជូនហើយដោយសារពេលវេលាខ្លីបានធ្វើធំក្រុមសា5-6ទំព័រហ្នឹងជាប្រវត្តិរបស់ព្រះសម្មាសម្ពុទ្ធហើយអានមើលតាមហ្នឹងហើយខ្ញុំកណ្ដាត្មាភាពនឹងអត្ថាធិប្បាយពំគីសិក្ដីតាមរយៈនឹងផងហើយក្រៅនឹងផងអញ្ចឹងមិញនេះគឺសម្ដេចព្រះមង្គលមនីរាំងសីបាននិយាយដោយសង្ខេបនិងយល់អស់ហើយអំពីពុទ្ធប្រវត្តិអំពីព្រឹត្តិការណ៍ពិសាបូជាដែលយើងនឹងត្រូវប្រពៃធ្វើនៅក្នុងថ្ងៃ15កើតខែពិសាខាងមុខនេះដែលធ្លាក់ចំថ្ងៃទី22ក្នុងសុរិយគតិចន្ទគតិគឺ15កើតខែពិសាខអញ្ចឹងសុរិយគតិនៅថ្ងៃ22ខែ5ខែឧសភាហើយបុណ្យនេះជាបុណ្យធំដែលយើងទាំងអស់គ្នាអ្នកកាន់ពុទ្ធសាសនាលើโลกទាំងពុទ្ធសាសនាថេរវាទពុទ្ធសាសនាមហាយានវជ្រយានទាំងអស់នាំគ្នាប្រពៃធ្វើរំលឹកធ្វើអញ្ចឹងយើងដឹងហើយថាពុទ្ធសាសនាធំធំហ្នឹងមាន3ហ្នឹងពុទ្ធសាសនាថេរវាទយើងធ្លាប់ស្គាល់ហើយពីមុនយើងហៅថាហីនយានប៉ុន្តែគេសាយជាវទៅពាក្យហីនយាននេះខុសទេពាក្យជាពាក្យដំណេះតេះដៀលរបស់មហាយានដែលគេបែកទៅទៅបង្កើតយានថ្មីនិកាយថ្មីខុសពីពុទ្ធវចនៈដើមគេហៅខ្លួនគេថាមហាយានដល់ហៅដែលអ្នកកាន់ពុទ្ធសាសនាដើមហៅថាហីនយានមានន័យថាតូចចង្អៀតអីចឹងណាវាតាំងអញ្ចឹងយើងសាវជឿឃើញទៅក្នុងទសវត្ស50ជាងពុទ្ធសាសនាអង្គការពុទ្ធសាសនាពិភពលោកក្នុងហ្នឹងក៏មានសម្ដេចព្រះសង្ឃរាជថ្នាក់ទី1ជួនណាតក៏លោក
ព្រះអង្គបានចូលរួមដែរនៅប្រទេសស្រីលង្កាគេជប់ប្រើពាក្យហីនិយានហើយហៅថាពុទ្ធសាសនាថេរវាទបានន័យថាអ្នកយកប្រតិបត្តិតាមព្រះអវត្តដើមរបស់ព្រះសម្មាសម្ពុទ្ធទាំងធម៌ទាំងវិន័យមិនបថយចុះមិនបលើសព្រះអង្គសម្ដែងបញ្ញត្តិប៉ុណ្ណាគ្រប់ប្រតិបត្តិប៉ុណ្ណោះដូចមាននៅក្នុងគម្ពីរបន្ទៃបដករបស់ខ្មែរ110ភាគមានប៉ុណ្ណឹងហៅថាអ្នកកាន់ពុទ្ធសាសនាធេរវាទមហាយានគេអាចកាត់បថយគេអាចបលើសគេអាចអីចឹងកន្លែងណាដែលគេថាប្របាកនេះកាត់ថយតាមការប្រជុំសង្ឃរបស់គេទៅនឹងមហាយានមិនមែនយើងឲ្យតម្លៃគេទៀតទេប៉ុន្តែជាក់ស្ដែងការគោរពប្រតិបត្តិទៅជាហាត់ក្បាច់គុណទៅជារឿងអាចរកស៊ីប្រតិកម្មបានអាចមានប្រពន្ធបានអីចឹងទៅតែធេរវាទអត់បានទេគឺយើងយកអាវត្តដើមវិន័យដើមធម៌របស់ព្រះសម្មាសម្ពុទ្ធហៅថាធម៌សីលណាបរិសុទ្ធហ្មងអាហ្នឹងគឺអត់មានបលើសអត់កាត់បថយអាហ្នឹងគឺធេរវាទហ្នឹងណានឹងធេរវាទអញ្ចឹងយើងស្គាល់ណាយើងពីមុនហៅហីនិយានហៅខុសហ៎អញ្ចឹងថេរវាទហៅត្រឹមទៅជាអន្តរជាតិថេរវាទា Buddhism នឹងអានេះយើងចាំអស់គ្នាអញ្ចឹងណាពុទ្ធសាសនាថេរវាទកម្ពុជាថៃដាក់ថៃទៅខ្មែរដាក់កម្ពុជាអញ្ចឹងទៅអញ្ចឹងយើងដឹងហើយប្រសូតត្រាស់ដឹងបរិណពានចាប់អារម្មណ៍ត្រង់សម្ដេចព្រះមង្គលមនីរាំងសីហ៊ូជនីលើកឡើងត្រង់នោះរសអាហារនោះដែលព្រះអង្គប្រេតនពៀនរបស់នាយចន់នោះដាក់ម្ចាននឹងទៅព្រះអង្គប្រេតនពៀនហើយឲ្យយកទៅកប់ទៅកុំឲ្យឆាន់កុំឲ្យអង្គសង្ឃណាឆាន់ទៀតអាហារនឹងពុលមែនយកមានគិតណាចុះមិនទៅព្រះអង្គឲ្យឆាន់ឲ្យបកខោតដីឆាន់វាឆ្ងាញ់អានឹងកត់មើលត្រង់មកបុពលអ្នកថ្វាយព្រះអង្គបាបមែនមិនចឹងពលបាបហ្នឹងហើយតាមពិតអត់ពលទេហើយអ្នកយកទៅថ្វាយនឹងក៏គ្មានបំណងថ្វាយព្រះអង្គឲ្យប្រេនពៀនដែរអត់ទេគឺចង់ព្រះអង្គបានឆ្ងាញ់ព្រះអង្គគឺមានចិត្តសទ្ធាចាស់ថ្លាធំធេងមោះមុតរោគសទ្ធាណាមកព្រៀបមិនបានទេពេលនោះចាំបានន័យថាអត់មានបំណងបំពុលទេបញ្ជាក់ទៅនឹងច្បាស់ជាងមកគេថាអង្គហេតុអង្គច្បាប់ណាតឡាកាអញ្ចឹងអង្គហេតុហ្នឹងអត់មានបំណងឲ្យពុលទេតែព្រះអង្គឆាន់ឲ្យគេយកកាប់ចោលទៅចេះស្គាល់ឲ្យមានទៅនឹងអត់ពុលទេហើយព្រះអង្គប្រេតនពៀនហើយចង្ហាន់ហ្នឹងមានអានិសង្សស្មើចង្ហាន់នាងសុជាតាណូអានិសង្សនោះបានដល់ប៉ុណ្្នឹងទៀតអានិសង្សអានោះមកចានទៅបានត្រាស់អលិនមកចានទៅសម្រេចនិព្វានគួរស្ដាយណាស់ហ្នឹងអញ្ចឹងតំណឹងគួរយល់គួរដឹងដែរថាមែនតើទៅសិក្សាសាវជឿឃើញថារសហ្នឹងមិនមែនជារសសម្រាប់សាវកសម្រាប់ពុទ្ធជនអីទទួលបានទេរសខ្លាំងណាស់មានតែព្រះសម្មាសម្ពុទ្ធទេដែលអាចទទួលរសហ្នឹងបានរសជាតិចង្ហាន់ចុងក្រោយហ្នឹងបានដៃទៅរស់បោះទេពតាដាក់បន្ថែមហ្នឹងហើយយើងមនុស្សអត់អាចទទួលអាហារទេពតាបានទេរស់បោះទេពតាអីបានទេជារស់ទឹកចំណុចទាំងហ្នឹងណារស់បោះទេពតាដាក់បន្ថែមអញ្ចឹងមនុស្សធម្មតាមិនអាចទទួលបានទេមានតែព្រះសម្មាសម្ពុទ្ធទេដែលព្រះអង្គទទួលរស់ហ្នឹង
ហើយពេលវេលាដែលព្រះអង្គក៏មិនមែនហេតុដោយអាហារនឹងដែរព្រះអង្គដឹង4-3ខែតើព្រះអង្គប្រកាសថាតថាគតនឹងចូលនៅពៀនទទួលរតនាមីហើយលើកទី16មិនអញ្ចឹងមីរតនាព្រះអង្គ10លើកទី16បានទទួលអានន្តងាកខ្លួនតន្តិចមីចូលព្រឹបហើយព្រះអង្គប្រកាសប្រាប់ឲ្យថាបុគ្គលណាមានឥទ្ធិបាតធម៌4ឆន្ទៈវិរិយៈចិត្តវិមង្សាបុគ្គលណាមានហើយបុគ្គលនោះអាចតាំងនៅអស់មួយអាយុកັບតទៅទៀតបានមួយអាយុកັບមនុស្សតថាគតមានហើយព្រះអង្គសំដែងប្រាប់អនន្តរហូតតែអនន្តមិនបានអរតនីព្រះអង្គបើព្រះអង្គមានហើយសូមព្រះអង្គឲ្យនៅអស់មួយអាយុកັບមនុស្សចុះព្រះអង្គទទួលថាសាធុទៅបាត់ហើយព្រះអង្គនៅបានហើយប៉ុន្តែពេលនោះអនន្តមិនដែលអរតនីទេហើយអរតនីគឺមានតែមានទេគ្រាន់ព្រះអង្គត្រាស់ដឹងភ្លាមអរតនីភ្លាមសូមព្រះអង្គជួយនិព្វានទេមនីមាតថាគតមិនទាន់អាចជួយនិព្វានបានទេព្រោះថាសាវកតថាគតបរិស័ទទាំង4មកតថាគតមិនទាន់ចេះចាំធម៌វិន័យមិនទាន់ចេះសំដែងធម៌មិនទាន់ចេះបែងចែកធម៌មិនទាន់ចេះទាំងអស់តថាគតមិនអាចជួយនិព្វានបានទេរហូតដល់សាសតថាគតសាវកចាំចេះហើយចេះបែងចែកធម៌ចេះចាំធម៌វិន័យចេះសំដែងអស់ហើយបានលើកទី16ព្រះអង្គទទួលរតនារបស់មីនៅនគរវេសាលីដោយព្រះអង្គលើកខាងដើមមកអញ្ចឹងព្រះអង្គទទួលហើយមិនអាចថយក្រោយទេទោះបីអនន្តទៅរតនាក៏ដោយអញ្ចឹងអាហារហ្នឹងមិនមែនអាហារសម្រាប់ទេគ្រាន់តែអាហារចុងក្រោយព្រះអង្គឆាន់ទៅព្រះអង្គដល់ពេលវេលាទៅព្រះអង្គប្រេតនិព្វានហើយអាហារនោះសោតទៀតជាអាហាររសបំផុតគ្មានរសណាដែលស្មើបានទេទេវតាយកទៅបន្ថែមយកទៅដាក់នោះនឹងត្រូវនឹងគេបញ្ជាក់អញ្ចឹងណាក្នុងអត្ថកថាអញ្ចឹងណាអញ្ចឹងយល់អញ្ចឹងថាមិនមែនដោយសារអាហារហ្នឹងទេបើសោតដោយសារអាហារហ្នឹងគ្នាមានពីវត្តហើយមិនដឹងថាបាបទៅនរកកណ្ដោតប៉ុណ្ណាទេណានឹងយល់ប៉ុណ្ណឹងមួយទៀតអីទៀតប្រសូតតាស់ដឹងប្រេតនិព្វានបានរៀបរាប់អីច្រើនហើយក្នុងឱកាសនេះគ្រាន់តែយកបន្ថែមដើម្បីឲ្យយល់បច្ចៈសក្តីនៃកលែងច្រឡំហោងខ្លះខ្លះប៉ុណ្ណឹងទេពេលព្រះអង្គចាប់បដិសន្ធិនឹងប្រសូតក៏មានហេតុដែរមានហេតុណាមានហេតុហេតុហ្នឹងមិនសូវមានពេលយកមកនិយាយទេណាយកមកនិយាយទេបើគាត់តែនិយាយហេតុបន្តិចហើយបានចង់ទៅនិយាយអំពីធម៌ព្រះអង្គត្រាស់ដឹងហេតុនៅក្នុងការដែលព្រះអង្គទ្រង់ប្រសូតនឹងហ្នឹងព្រះអង្គមានសបិនណាក្នុងបដិសន្ធិហ្នឹងមានសបិននោះមាន5យ៉ាងព្រះអង្គសបិនឃើញត្រង់ផ្ទំផ្ងាលើមហាព្រឹទ្ធពីជាកលាបន្ទុំប្រសិរៈកោយលើភ្នំហេមពៀនជាខ្នើយប្រហោះឆ្វេងសណ្ដោកទៅក្នុងមហាសមុទ្រទឹះបោប្រហោះស្ដាំសណ្ដោកចុះក្នុងមហាសមុទ្រទឹះបច្ចាំប្រហោះទាំងគូសណ្ដោកចុះក្នុងមហាសមុទ្រទឹះតសិនប្រងត្រង់ផ្ទំបើកបណេតហើយទតឃើញរស្មីពន្លឺភ្លឺរហូតដល់ប្រវាំងប្រវាក្យព្រំអានឹងទី1ព្រះអង្គសុបិនមុនបដិសន្ធិប្រសូតណា2ទ្រង់ទតឃើញស្មៅចិញ្ចៀនដុះលេចចេញពីព្រះនិភីគឺផ្ចិតលូតឡើងទៅដរាបដល់នឹងអាកាស3ទ្រង់ទតឃើញដង្កូវយ៉ាងច្រើនខ្លួនវាសតែក្បាលវាខ្មៅវាឡើងតាំងតាំងពីចុងប្របាទរហូតដល់ព្រះជង្ឃាគឺជង្គង់4ទ្រង់ទតឃើញសត្វបក្សី4ពួកមានពណ៌សម្បុរផ្សេងៗគ្នាហើយមកពីទិសទាំង4មកក្រាបទាបប្របាទហើយក៏ប្រែសម្បុរពណ៌សដូចគ្នាទាំងអស់
5ទ្រង់ឃើញថាព្រះអង្គយាងព្រះចង្ក្រមភាវនាលើភ្នំលាមកដ៏ធំតែព្រះបាទមិនបានប្រឡាក់លាមកនោះឡើយចឹងក្នុងនេះលោកបកស្រាយអំពីផ្ទុំណាដែលអំពីការដែលសុបិនឃើញហ្នឹងមុននឹងព្រះអង្គប្រេសន្ធិព្រះអង្គប្រសូតហ្នឹងនេះគឺទី1លោកបកស្រាយថាទ្រង់ផ្ទុំលើផែនដីជាពុព្វនិមិត្តនៃការបាននៅអនុត្តរសម្មាសម្ពុទ្ធញ្ញាណភ្នំហេមពាន្តជាខ្នើយនឹងគឺការបាននៅខ្នើយសពញ្ញុតញ្ញាណការសន្តោសប្រហ័សនិងប្របាទចុះក្នុងសមុទ្រនោះជាពុព្វនិមិត្តនៃការសម្ដែងធម្មចក្រដល់មនុស្សនិងទេពតាទ្រង់ផ្ទុំផ្ងាលើផែនដីជាពុព្វនិមិត្តនៃកិរិយាធ្វើសត្វដែលផ្កាប់មុខឲ្យផ្ងាឡើងទ្រង់ផ្ទុំបើកប្រណេតជាពុព្វនិមិត្តនៃការបាននៅទិព្វចក្ខុទ្រង់ឃើញនៅពលឺដរាបដល់ភវកព្រំពុជាពុព្វនិមិត្តនៃអនាវរណញ្ញាណ2ទ្រង់ឃើញស្មៅចិញ្ចៀនដោះលិចពីព្រះនាភីគឺផ្ចិតនោះជាពុព្វនិមិត្តនៃការសម្ដែងនៅអថង្គិកមគ្គ3ទ្រង់ឃើញនៅដង្កូវប្រែកាយជាពុព្វនិមិត្តនៃបរិស័ទទាំង4ដល់នៅត្រៃសរណគមស្មើដោយជីវិត4ទ្រង់ឃើញសត្វបាសី4ពួកជាពុព្វនិមិត្តនៃត្រកូលទាំង4ចេញបួសប្រព្រឹត្តតាមព្រះវិន័យទីនេះត្រង់ទី4នេះគឺព្រះអង្គបានធ្វើបដិវត្តវណ្ណៈគ្មាននរណាធ្វើបដិវត្តវណ្ណៈនៅសង្គមចម្ពូទ្វីបបានទេបច្ចុប្បន្នហៅថាឥណ្ឌាហ្នឹងមានតែពុទ្ធតែមួយគត់ដែលអាចធ្វើបដិវត្តវណ្ណៈបានវណ្ណៈព្រាហ្មណ៍វណ្ណៈក្សត្រសូត្រវេស្យវណ្ណៈព្រាហ្មណ៍បានដល់ពួកអ្នកបួសជាគ្រូធំជាអ្នកមានគុណធម៌ខ្ពស់ក្នុងសង្គមកៅតម្លៃខ្ពស់ផុតសូម្បីតែព្រះមហាក្សត្រក៏គោរពបូជាដែរទី2វណ្ណៈក្សត្រជាវណ្ណៈដឹកនាំទី3គឺវណ្ណៈវេស្យគឺជាវណ្ណៈពាណិជ្ជកម្មពួកពាណិជ្ជករវណ្ណៈសូត្រគឺជាវណ្ណៈពួកកម្មករកសិករអញ្ចឹងគ្មានបុគ្គលណាមួយនៅក្នុងសង្គមជប៉ុនហ្វីបដែលអាចបដិវត្តវណ្ណៈបានទេវណ្ណៈទាំង4នោះប្រកាន់ខ្លាំងណាស់វណ្ណៈព្រាហ្មណ៍រាជអភិវាបានតែព្រាហ្មណ៍ទេដូចគ្នាវណ្ណៈក្សត្ររាជអភិវាបានតែក្សត្រដូចគ្នាវណ្ណៈវេស្យពួកពាណិជ្ជករបានតែពួកអ្នករកស៊ីទីដែលរៀបចំអភិវារាប់អានគ្នាបានវណ្ណៈសូត្រអ្នកក្រអ្នកលំបាកកម្មករកសិករបានរៀបកាយរៀបការជាមួយគ្នាបានក្រៅពីនឹងមិនបានទេទៅយកកម្មករកសិករទៅយកពួកវណ្ណៈអ្នករកស៊ីអ្នកកហបតីសិទ្ធិអត់បានទេគឺមុំខ្លាំងណាស់នៅឥណ្ឌាតែពុទ្ធជាបុគ្គលអស្ចារ្យដែលអាចកំទេចចោលនៅវណ្ណៈនឹងដោយសន្តិភាពហើយមនុស្សទាំងអស់ទទួលយកតែម្ដងមិនអស់ក៏ស្ទើរតែទាំងអស់ដែរក៏ស្ទើរតែទាំងអស់ដែរពេលនោះ7-8នគរនៅក្នុងនោះនឹងត្រង់ទី4ហ្នឹងដែរព្រះអង្គអាចបំបាក់នៅវណ្ណៈហើយនាំមកនៅសិទ្ធិសេរីភាពឲ្យមានសមធម៌ក្នុងសង្គមបានគឺតាមរយៈពុទ្ធសាសនាហ្នឹងឯងដែលជាសញ្ញាឲ្យមនុស្សស្វែងរកសិទ្ធិមនុស្សនឹងជាបតៃម្ដងឯហ្នឹងអានេះគឺព្រះអង្គបង្ហាញផ្លូវអំពីរបៀបនៃការធ្វើបដិវត្តវណ្ណៈទាំង4នៅក្នុងសង្គមមួយដែលប្រកាន់ដោយឧបាទាននិងមានះយ៉ាងខ្លាំងទី5ទ្រង់ឃើញចង្ក្រមលើភ្នំលាមកជាពុព្វនិមិត្តនៃចតុបច្ច័យដែលកើតឡើងដល់ព្រះអង្គតែប្រតិយទ្រង់មិនជាប់ជំពាក់ក្នុងបច្ច័យទាំង4នោះទេអត់ជាប់ជំពាក់ទេតែមិនខ្វះទេបច្ច័យទាំង4ហ្នឹងអាហ្នឹងនិមិត្តទាំង5ដែលកើតពេលមុនបដិសន្ធិមុនប្រសូតហ្នឹងគឺមាន
ដែលព្រះអង្គបានទទួលមាននិមិត្តហ្នឹងដែលគេមិនសូវយកមកនិយាយរឿងហ្នឹងព្រោះវាពេលវេលាតតងពេលវេលាហើយព្រះអង្គប្រសូតនោះមានហេតុ32ប្រការកើតឡើងមានហេតុ32ប្រការក្នុងនោះមានតាំងពីផែនដីញ័ររំពើកញោមញ័រអីហ្នឹងខ្លាំងណាស់បងណាណែងតែមានហេតុ32ប្រការគឺមាននៅក្នុងដៃនេះបងណាព្រោះចង់កូពីចាំជូនបាទហើយយើងមកប្រពៃពិធីវិសាខបូជានេះក្នុងសង្គមយើងយើងមើលតាមប្រវត្តិសាស្ត្រមិនមែនធ្វើតាំងពីព្រះអង្គត្រាស់ដឹងទេមែនតើតាំងពីព្រះអង្គត្រាស់ដឹងក៏មិនទាន់មានធ្វើដែរព្រះអង្គពូបរិនិព្វានទៅក៏មិនទាន់មានធ្វើដែរសូម្បីតែនៅចម្ពោះទ្វីបសូម្បីតែនៅឥណ្ឌានៅសរីលង្កាក៏អត់ទាន់ធ្វើដែរនឹងពុទ្ធសាសនាហូរចូលមកក្នុងសុវណ្ណភូមិនៅពុទ្ធសតវត្សទី3មុនគ្រិស្តសករាជទៀតមុនព្រះគ្រិស្តកើតទៀតពុទ្ធសាសនាមកសុវណ្ណភូមិហើយយើងរកឃើញសុវណ្ណភូមិនៅកម្ពុជានេះឯងមិនទាំដល់គេនៅប្រទេសថៃនៅភូមិមាក៏គេនិយាយថាសុវណ្ណភូមិនៅភូមិមានៅថៃនៅឥណ្ឌូនេស៊ីនៅកោះសុម៉ាត្រាជាដើមប៉ុន្តែយើងពេលថ្មីថ្មីនេះគឺថានៅខេត្តកំពង់ស្ពឺនៅស្រុកបោះសែតនៅវត្តគរីស្ដេចគង់យើងបានជីកឃើញនៅពាក្យមួយជាសាលាចារឹកបុរាណជាអក្សរសំស្ក្រឹតបុរាណមានពាក្យថាសុវណ្ណភូមិក្រោមការគ្រប់គ្រងរបស់ព្រះបាទអ៊ីសានវរ្ម័នទី2នៅសតវត្សទី7សម័យចេនឡាអញ្ចឹងបានន័យថាគ្មាននរណាបកាយបានរឿងសាលាចារឹកនេះទេអញ្ចឹងប្រទេសដទៃនៅពេលដែលយើងបានឃើញសាលាចារឹកនេះហើយក៏មិនអាចនិយាយកើតទេអញ្ចឹងបញ្ជាក់ថានៅទីនេះគឺជាទឹកដីសុវណ្ណភូមិដ៏ពិតប្រាកដពូនថាសុវណ្ណភូមិពីមុនមកអាស៊ីអាគ្នេយ៍ទាំងមូលតែមិនដឹងតែប្រទេសមួយណាពូប្រទេសយើងពីមុនវាធំវាស្ទើរតាមអាស៊ីអាគ្នេយ៍ទៅហើយលើកលែងតែចម្ប៉ាលើកលែងតែមូនចេញកាលពីនោះមកប៉ុណ្ណេះមកប៉ុណ្ណោះទាំងអស់កើតសតវត្សទី9ទី10ទី13អីហ្នឹងអញ្ចឹងយើងវាជាសុវណ្ណភូមិយូរណាស់ទៅហើយប៉ុន្តែពេលគេមកកើតទៅជាប្រទេសទៅក៏វាបាត់បង់រឿងសុវណ្ណភូមិនេះវាដើមគ្នាទៅឥឡូវយើងបានឃើញហើយនៅមានសាលាចារឹកអញ្ចឹងយើងនេះជាប្រទេសសុវណ្ណភូមិពិតប្រាកដដែលមានពុទ្ធសាសនាយូរមកហើយដែលមកតាំងនៅទីនេះនៅក្នុងពុទ្ធសតវត្សទី3បានន័យថាមុនព្រហ្មញ្ញសាសនាទៅទៀតគេតែងតែយល់ច្រឡំថាពុទ្ធសាសនាមកក្រោយព្រហ្មញ្ញមែនទេព្រហ្មញ្ញសាសនាគេលើកឡើងនិយាយអំពីសតវត្សទី1នៃគ្រិស្តសករាជប្របាទហ៊ុនទៀននគរហ្វូណនលីវីយើងហៅកៅដិននាងសោម៉ានគរភ្នំហ្នឹងឯងយើងហៅតាមភាសាចិនហ្វូណនអញ្ចឹងអានឹងគេកំណត់ចំសតវត្សទី1នៃគ្រិស្តសករាជយើងទទួលឥទ្ធិពលវប្បធម៌ឥណ្ឌាសាសនាព្រហ្មញ្ញសាសនាចុះពុទ្ធសាសនាមកសុវណ្ណភូមិឆ្នាំណាសតវត្សទី3នៃពុទ្ធសករាជបានន័យថាពុទ្ធសាសនាមិនកើតមុនគ្រិស្តសករាជអញ្ចឹងមកពុទ្ធតែពេលណាដែលពុទ្ធសាសនាបានជាង200ឆ្នាំគ្រិស្តសករាជមិនតាន់កើតផងមិនតាន់កើតព្រះគ្រិស្តផងពុទ្ធសាសនាមកដល់សុវណ្ណភូមិមកដែរអញ្ចឹងខ្មែរពេលហ្នឹងកាន់ពុទ្ធសាសនាកាន់ពុទ្ធសាសនា
មុនពុទ្ធសាសនាមានអីមានសាសនាមួយទៀតហៅសាសនាដូនតាគ្រប់ធម្មជាតិគ្រប់ពលឹងគ្រប់មាតាបិតាគ្រប់ដូនតាគ្រប់អីចឹងគ្រប់អ្នកតាអីចឹងទៅបានមកពុទ្ធសាសនាមកបាននាំគ្នាកាន់ពុទ្ធសាសនាបន្តមកបានប្រមាញ់សាសនាចូលមកក្នុងសតវត្សទី1នៅគ្រិស្តសករាជក្នុងនគរហ្វូណនហ្នឹងលីវីហ៊ុនទៀនហ្នឹងដែលប្រាំងសេកំណត់ពីសតវត្សទី1មកតាមពិតប្រវត្តិសាស្ត្រខ្មែរមិនមែនត្រឹមសតវត្សទី1ទេមុនហ្នឹងទៀតព្រោះមានអ្នកប្រាជ្ញប្រាំងម្នាក់ក៏បានពោលដែរថាមុនគ្រិស្តសករាជ500ឆ្នាំក៏មានមនុស្សនៅទីនេះដែរមាននគររួចទៅហើយណាអញ្ចឹងបញ្ជាក់ច្បាស់ថាពុទ្ធសាសនាមកមុនគេនៅសុវណ្ណភូមិបញ្ជាក់ច្បាស់អញ្ចឹងអាហ្នឹងមួយទៀតដែលយើងត្រូវចងចាំហើយវិសាខបូជានេះនៅក្នុងសង្គមខ្មែរយើងមែនតើទៅកាន់ពុទ្ធសាសនាមកបានប្រមាញ់ប្រមាញ់មកពុទ្ធសាសនាលីលំគ្នារហូតមកតែរស់នៅជាមួយគ្នាហ្នឹងរហូតដល់ជ័យមន្តទី7កាន់ពុទ្ធសាសនាមហាយានបានបន្តមកលោកបញ្ជូនកូនទៅស្រីលង្កាទៅអីចឹងទៅបានតាមពតាមលិនតៈនោះបាននាំពុទ្ធសាសនាមកទៀតថេរវាទមកទៀតអញ្ចឹងពុទ្ធសាសនាថេរវាទមានលើកទី1មានលើកទី2មកចូលមកកម្ពុជាយើងដូរមកពុទ្ធសាសនាថេរវាទវិញទៀតរហូតមកដល់សប្តាហ៍នេះបានមកដល់1800ជាងដែលព្រះបាទអង្គឌួងលោកចាប់ដើមធ្វើវិសាខបូជាក្នុងសង្គមខ្មែរអង្គការសម្ពាធ1999ទទួលស្គាល់ជាបុណ្យរបស់អង្គការសម្ពាធជាតិឲ្យទៅដល់ថ្ងៃនោះ15កើតខែពិសាខអ្នកធ្វើការនៅអង្គការសម្ពាធគេឈប់ហើយឈប់ទាំងអស់គ្នានឹងមកហើយប្រទេសអ្នកកាន់ពុទ្ធសាសនាធ្វើជាម្ចាស់ផ្ទះរៀបចំបុណ្យវិសាខបូជានៅ headquarter UN មានន័យថាទីស្នាក់ការនៅអង្គការសម្ពាធជាតិនៅទីក្រុងញូវយ៉កសហរដ្ឋអាមេរិករាល់ឆ្នាំហើយយើងធ្វើតាមប្រទេសទាំងពុទ្ធសាសនាថេរវាទពុទ្ធសាសនាមហាយានវជ្រយាននៅទី3ធ្វើទាំងអស់គ្នាតែម្ដងប៉ុន្តែនៅទីចិត្តអស់ឥឡូវថ្មសូមចូលទៅការគោរពបន្តិចការគោរពយើងគោរពអីចំពោះព្រះពុទ្ធជាអម្ចាស់គោរពអ្វីយើងគោរពស៊ីម៉ង់ហ្នឹងឬគោរពអីគុណអូខេល្អអញ្ចឹងយើងមិនគ្រប់ស៊ីម៉ង់ទេតែក៏យើងមិនត្រូវប្រមាថស៊ីម៉ង់ទាញតម្លាក់ទឹកដែរមិនយ៉ាងជារូបស្នងអង្គប៉ុន្តែគ្រប់គុណរបស់ព្រះអង្គមានបញ្ញាគុណករណាគុណវិសុទ្ធិគុណមួយទៀតធម៌ព្រះអង្គថាដឹងគឺធម៌អីសច្ចៈធម៌4អញ្ចឹងសច្ចៈធម៌4នេះសំខាន់ដែលយើងត្រូវចេះដឹងត្រូវយល់ហើយយកមកអនុវត្តដោះស្រាយបញ្ហាជីវិតប្រចាំថ្ងៃអានឹងល្អសេចក្តីទុកប្រៀបដូចជាបញ្ហាណាជាបញ្ហាហើយយើងត្រូវរកហេតុនាំឲ្យកើតបញ្ហាគឺសមុទយៈបានន័យថាហេតុនាំឲ្យកើតបញ្ហាហើយការរំលត់ទុកវាជាផលមួយដែលយើងចង់បានការបញ្ចប់ទៅនៃបញ្ហាហើយនឹងការផ្លូវទៅកាន់ការរំលត់បញ្ហានោះគឺមគ្គនេះឯងគឺផ្លូវអញ្ចឹងយើងមានបញ្ហាយើងយកសច្ចៈធម៌ទាំង4នេះទៅដោះស្រាយទៅទុកទាំង12កងនេះវាជាផលហើយតណ្ហានោះវាជាហេតុបញ្ហានាំឲ្យកើតទុកយើងដឹងហេតុវាទៅយើងចាត់ទុកថាវាជាហេតុហើយក្នុងធម៌លោកថាតណ្ហាជាហេតុតណ្ហា3តណ្ហា108ដល់អផលដែលយើងចង់បាននោះគឺទិន្នរតុកគឺប្រណិពានមកនិយាយពីធោះគឺប្រណិពានទិន្នរតុកនិពានមិនមែនសូន្យបើសិនជាសូន្យសូន្យចាកសង្ខារសូន្យចាកតណ្ហា
សូនចកិលេសហើយផ្លូវមគ្គមានអង្គ8ជាធរអញ្ចឹងយើងរកផ្លូវដោះស្រាយរកវិធីដោះស្រាយអានឹងធម៌ដែលយើងត្រូវចេះចងចាំហើយក្នុងនាមជាពុទ្ធសាសនិកទាំងអស់គ្នាយើងមិនមែនតែប្រពរំលឹកវិសាបូជាហើយចប់ប៉ុណ្្នឹងទេដែលសំខាន់បំផុតយើងត្រូវដើរតាមគោលការណ៍3គឺបរិយត្តិសទ្ធំបរិបត្តិសទ្ធំនិងបរិវេទសទ្ធំព្រះសទ្ធំមាន3ណាមាន3បរិយត្តិបានដល់ការសិក្សារៀនសូត្រយកចំណេះដឹងវិជ្ជាទាំងអស់ឥឡូវលោកវិជ្ជាយើងដឹងហើយរាល់ថ្ងៃយើងរៀនរាល់ថ្ងៃហើយបរិធម្មវិជ្ជានេះជួនកាលយើងអត់យល់ធម៌យល់បាលីខ្លះយល់បាលីតែមិនយល់ធម៌នេះបញ្ហាសំខាន់ណាធម៌នៅឯណាធម៌នៅក្នុងបៃដកបៃដកទៅទៅមិនទៀតទៅមើលអានវាជួនកាលមិនយល់ទៀតខ្លាំងខ្លះយល់បានតិចបើអញ្ចឹងតរៀនបើយ៉ាងតរៀនចាប់ដើមរៀនដំបូងទៅរៀនអភិធម្ម9បរិឆេទហ្នឹងចាំទៅអានអានអាហ្នឹងគឺយល់បើមិនបានចេះ9បរិឆេទប្របាក់អានណាទៅអានគម្ពីរអភិធម្មអានមិនយល់ទេមកប្របាក់អានអាចយល់អាចយល់ប្រសូតខ្លះប៉ុន្តែអភិធម្មប្របាក់យល់អញ្ចឹងទៅរៀនចិត្តចិត្តសឹករូបនិព្វានសិននៅក្នុង9បរិឆេទគណាអាត្មាក៏ទៅរៀនដែរមិនហ៊ានទទួលយកគតិបណ្ឌិតទេព្រោះគតិបណ្ឌិតអត់ហ៊ានយកបាទថ្មរៀនចប់បណ្ឌិតហើយអញ្ចឹងយកអធិរយោជំនាញអាដាមរដ្ឋមន្ត្រីមិញថាអេអធិរយោទេអាដាមបាទថ្មរៀនចប់បណ្ឌិតហើយតែយកទៅបណ្ឌិតអីទៀតហ្នឹងហើយមិនចង់លើកអត់ចង់ខ្វះទេរៀនចប់បណ្ឌិតគ្រប់មុំណាសាលាបល័យរង3ឆ្នាំឌីប្លូម4ឆ្នាំបាក់ឌុប3ឆ្នាំបរិញ្ញាបត្រ4ឆ្នាំបរិញ្ញាបត្រជាន់ខ្ពស់2ឆ្នាំកន្លះបណ្ឌិត3ឆ្នាំកន្លះគ្រប់ហើយបានហើយសូមបវរណាមកយកកតិបណ្ឌិតអញ្ចឹងថែមអភិធម្មមួយទៀតឥឡូវនៅ2ខែទៀតមកចប់9បរិឆេទអញ្ចឹងណារៀនកុំតាន់ឆ្អែតកុំតាន់ឆ្អែតឲ្យចេះធាត់ទៀតយើងមើលបីដាក់មើលអត្តកថាឲ្យយល់ប៉ុណ្ណាបើអញ្ចឹងនេះសារប្រយ័ត្នតែរងប្រយ័ត្នតែសម្ដៅផ្លូវធរនេះផ្លូវលោកយើងមិនបាច់និយាយយើងរៀនច្រើនមកហើយទី2បានបដិបត្តិតែគឺការអនុវត្តផ្ទាល់ប្រើខ្លាយនៅមេរៀនទាំងអស់ដែលយើងរៀននោះឲ្យទៅជាបដិបត្តិទួយបស្សនាបញ្ញាអប់រំចិត្តបើសិនជាយើងមានតែប្រយ័ត្នអត់មានបដិបត្តិទេអានឹងវាបរិវេធៈប្រសិទ្ធធម៌ទី3ក៏មិនបានសម្រេចដែរបរិវេធៈបានដល់ការចាក់ធ្លុះក្នុងអត្តនិធัวសម្រាប់មគ្គផលនោះឯងមគ្គផលជាន់ខ្ពស់ប្រយោជន៍បច្ចុប្បន្នប្រយោជន៍បរលោកប្រយោជន៍ក្នុងប្រណិពាននឹងបរិវេធៈនឹងហើយបើសិនយើងគ្មានបប្រតិបត្តិអានឹងយើងបានត្រឹមតែឧបនិស្ស័យទេរៀននឹងណាអញ្ចឹងយើងបប្រតិបត្តិទៅកន្លះកន្លះម៉ោងទៅព្រោះការបប្រតិបត្តិនឹងនាំឲ្យចិត្តស្ងប់នាំឲ្យយើងមានបញ្ញាប្រពុតដែលត្រាស់ដឹងបានត្រង់បប្រតិបត្តិនឹងហើយសំខាន់នៅវិបស្សនាបញ្ញាពុទ្ធសាសនាឆ្នះគេទៅនឹងគ្មានសាសនាណាឈ្នះពុទ្ធត្រង់វិបស្សនាបញ្ញាសាសនាដទៃក៏គេអាចរកមនុស្សលោកព្រមលោកអីបានដែរណាអាឡារតបឧត្តកតបមិនដែលប្រកាសខ្លួនថាកាន់ពុទ្ធសាសនាទេតែគាត់បប្រតិបត្តិស្ាប់ទៅទៅកើតក្នុងព្រំអត់រូបពុទ្ធត្រាស់ដឹងឡើងប្រមាណមើលឃើញតបពីហ្នឹងចុំអភ័ព្ភចុំកើតព្រំអត់រូបហើយអភ័ព្ភទៀត
ផែនដីនេះមិនលៀនដងអត់ទាន់មកវិញទេណាលៀនផែនដីមិនលៀននោះអត់ទាន់មកវិញទេអញ្ចឹងពួកនឹងច្រើនតែយល់ច្រឡំថាតំណអមតៈហើយប្រពុតលោកថានឹងអត់ទេមិនអមតៈទេអស់បន់មកវិញហើយអស់បន់មកវិញហើយក្នុងនាមជាបុត្រជនអស់បន់មកវិញអញ្ចឹងបានព្រះអង្គអត់យកទេព្រះអង្គដើរចេញពីរបស់ពីរហ្នឹងព្រះអង្គទៅស្វែងរកចំណាយពេល6ឆ្នាំ3ស្វែងរកការត្រាស់ដឹងជាប្រពុតមួយព្រះអង្គត្រាស់ដឹងមានជា3ជា8ចរណៈ15លក្ខណៈហ្នឹងនេះចង់ថាការត្រាស់ដឹងមេរៀនរបស់ព្រះអង្គហើយព្រះអង្គបដិបត្តិនេះវិបស្សនាបញ្ញានេះដែលនាំឲ្យរួចចាក់ទុកបានបញ្ញាគុណដែលបញ្ញាដែលព្រះអង្គមានត្រង់តែបញ្ញាដែលត្រាស់ដឹងនៅមគ្គញ្ញាណហ្នឹងត្រង់មគ្គញ្ញាណហ្នឹងចាប់ពីមគ្គញ្ញាណហ្នឹងឡើងទៅហើយតែបញ្ញាគុណជាបញ្ញាលោកុត្តរៈមិនមែនជាបញ្ញាលោកយៈទេជាបញ្ញាលោកុត្តរៈឃើញទេចឹងទូវិបស្សនាបញ្ញាសាសនាដទៃរមមិនឃើញទេកន្លែងវិបស្សនាបញ្ញាមិនអាយរកការត្រាស់ដឹងបានទេមិនអាយរកនិព្វានបានទេរកឃើញតែមនុស្សធំអបាយភូមិ4ធំទេវលោកព្រហ្មលោកមានរូបអត់រូបមកវិញហើយខ្លះទៅជាមច្ឆាទេទៀតសាស្តតិទ្ធិជឿទិទ្ធិទៅក្នុងវិលវល់ពេញហ្នឹងមិនមែនជាសមាសមាធិទេអញ្ចឹងវិបស្សនាបញ្ញាមានតែពុទ្ធសាសនាមួយទេដែលមាននៅក្នុងលោកនេះហើយយើងមានភ័ព្វមានសម្ងាត់កើតតន់ធัวព្រះអង្គអន្តអត្តភាពជាមនុស្សមានបញ្ញាកើតតន់ធัวព្រះអង្គមានយើងរៀនចេះចាំហើយយើងបប្រតិបត្តិទៅមានឧបនិស្ស័យបានអេកន្តបរមសុខនៅក្នុងជាតិណាមួយអនុមោទនីដល់ម៉ោងហើយគេរឹស3នាទីយូរណាស់ហើយអរគុណប៉ុណ្ណឹងហ្នឹងហើយហ្នឹងហើយប្រកេនពរជូនពរបានជោគជ័យទាំងអស់គ្នាសូមជម្រាបពរ